បងទាំងអស់គ្នាមានទាំងអត់នៅក្នុងកម្មវិធី Telegram មាន option មួយមានកន្លែងមួយសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាធ្វើការបើកដើម្បីសន្សំសំចៃថ្មកុំឲ្យការប្រើប្រាស់ជាមួយនឹង Telegram ហ្នឹងគឺស៊ីថ្មពេកឬក៏លក្ខណៈថា option មួយចំនួនគឺទាញថ្មស៊ីច្រើនមែនតើអញ្ចឹងធ្វើឲ្យយើងទូរស័ព្ទរបស់យើងងាកអត់ថ្មហ្នឹងហើយអូខេឥឡូវយើងទៅមើលទាំងអស់គ្នាតើយើងត្រូវធ្វើយ៉ាងណាដើម្បីសន្សំចៃថ្មបានអញ្ចឹងបងប្អូនទាំងអស់គ្នាចូលនៅក្នុង Telegram របស់បងប្អូនមកហ្នឹងហើយអញ្ចឹងបន្តមកបងប្អូនចុចមកកន្លែង tray 3ខាងលើនេះមកនេះ tray 3ខាងលើនេះអូខេ tray 3នេះបងប្អូនហ្នឹងហើយ tray 3 line ហ្នឹងមកអូខេបន្តមកបងប្អូនយកពាក្យថា setting អូខេនេះ setting បងប្អូនណាហ្នឹងហើយ setting កន្លែងនេះមកហ្នឹងហើយបន្តមកបងប្អូនស្វែងរកពាក្យមួយដែលមានឈ្មោះថា power saving ហ្នឹងហើយ power saving នៅក្នុង account Telegram ទាំងអស់គ្នាគឺសិតតែមានទាំងអស់បងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនចុចកន្លែង power saving នេះមកអញ្ចឹងបងប្អូនកន្លែងមកមើលត្រង់ចំណុចwhen below 10% ណានេះកន្លែងនេះបងប្អូនណាលេខមើលកន្លែងនេះឥឡូវនេះជាក់ស្ដែងថ្មរបស់ខ្ញុំគឺ 66% អញ្ចឹងបើសិនបើថ្មរបស់ខ្ញុំនៅក្រោម 10% យើង option មួយចំនួនដូចជា power saving option នៅខាងក្រោមនេះបងប្អូននេះទាំងប្រមាណនេះហ្នឹងហើយឃើញបើកទាំងអស់ហើយបងប្អូនឃើញបើកទាំងអស់ហើយអញ្ចឹងករណីបើសិនបើថ្មរបស់ខ្ញុំក្រោម 10% យើង option មួយចំនួននេះគឺបិទទាំងអស់ណាបិទទាំងអស់អញ្ចឹងបើសិនបើថ្មរបស់ខ្ញុំលើ 10% យើង option មួយចំនួនដែលអត់ជាតម្រូវការដែលអត់ដំណើរការគឺបើកទាំងអស់ឃើញបើកហើយអញ្ចឹងបងប្អូនទាញមកឡើងលើមកទាញមកឲ្យផុតមកក៏បានដែរគឺមានន័យថាalways គឺ enable គឺមានន័យថាគឺយើងបិទ option ដែលអត់ដំណើរការមួយចំនួនហ្នឹងគឺយើងបិទចោលតែម្ដងពួកយើងអត់ជាតម្រូវការទេមែនទេយើងមានន័យថាពេលដែលយើងបើកបែបនេះយើងដាក់បែបនេះគឺមានន័យយើងសន្សំសំចៃថ្មរបស់យើងគឺកុំឲ្យ Telegram គឺទាញយកមកប្រើប្រាស់ច្រើនពេកនាំឲ្យងាកអត់ថ្មយើងធ្វើឲ្យងាកសាកវាអាចមានបញ្ហាទៅដល់ថ្មរបស់ទូរស័ព្ទដៃយើងផងដែរហើយការប្រើប្រាស់នេះគឺយើងអាចប្រើប្រាស់ជាមួយនឹង Android ហើយនឹង iOS ក៏បានដែរយើងកំណត់បានដូចគ្នាហ្នឹងហើយអញ្ចឹងបងប្អូនអាចធ្វើតាមខ្ញុំដើម្បីសន្សំសំចៃថ្មដើម្បីយើងប្រើប្រាស់នៅថ្មរបស់យើងបានយូរហ្នឹងហើយកុំឲ្យ Telegram ទាញថ្មមកប្រើប្រាស់វាទៅពួកយើងទៅ option មួយចំនួនខាងក្រោមនេះគឺអត់ជាតម្រូវការទេបងប្អូនណាអត់មានជាតម្រូវការយកមកប្រើប្រាស់ទេឃើញទេអញ្ចឹងជាទូទៅពេលដែលយើងចង់ប្រើចាំយើងប្រើពេលយើងអត់ប្រើគឺយើងទុកចោលគឺបិទវាចោលបែបហ្នឹងណាអញ្ចឹងយើងយក always enable ណា enable នេះគឺយើងទាញមកផុតមកណាឃើញទេទាញឡើងទីមកផុតមកគឺវាបិទនៅ option មួយចំនួនឃើញបងប្អូនឃើញនេះ option នេះកន្លែងនេះឃើញបិទទេឃើញបិទទាំងអស់នេះហ្នឹងហើយយើងត្រង់ចំណុចនេះហើយគឺដែលខ្ញុំចង់បង្ហាញបងប្អូនអរគ្នាដើម្បីpower saving នៅក្នុង Telegram ដើម្បីសន្សំសំចៃថ្មរបស់ទូរស័ព្ទដៃរបស់យើងអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកបងប្អូនអរគ្នាសង្ឃឹមថា tip មួយនេះគឺថ្មីសម្រាប់បងប្អូនអរគ្នាហើយដើម្បីឲ្យបងប្អូនសន្សំសំចៃថ្មហ្នឹងហើយកុំឲ្យ Telegram គឺស៊ីថ្មយើងពេកហ្នឹងហើយអត់បានប្រើប្រាស់អីផងងាកអត់ថ្មដោយសារ Telegram ហ្នឹងឯងអូខេអរគុណអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយអរគុណ